ចាស់ជំរាបសួរលោកគ្រូខ្ញុំមានចំណុចបីចង់សួរទៅកាន់លោកគ្រូចំណុចទី1ហ្នឹងមូលហេតុអ្វីបានជាលោកគ្រូបង្កើតវគ្គកោដៅជីវិតបាទមូលហេតុដែលខ្ញុំបង្កើតវគ្គបណ្ដុះបណ្ដាលកោដៅជីវិតដូចបាននិយាយមិញហ្នឹងអញ្ចឹងគឺថាតែសាខ្ញុំមើលឃើញមនុស្សអត់មានកោដៅច្រើនគ្នាសឹងថា100នាក់រមម្នាក់មានកោដៅមិនតាន់បានឡើយទេអញ្ចឹងមនុស្សប្រទេសយើងគឺថាมันបាន 1% ផងគឺអត់មានកោដៅនៃជីវិតហើយដល់ពេលអត់មានកោដៅនៃជីវិតហ្នឹងវាខាតណាស់វាធ្វើឲ្យមនុស្សហ្នឹងអត់មានសក្តានុពលអត់មានសមត្ថភាពធ្វើឲ្យមនុស្សហ្នឹងធ្វើកិច្ចការងារមើលឃើញខ្លីៗរស់នៅក្នុងជីវិតវល់វល់តែតោលកើតមកដើម្បីតែຫາ3ពេលស្លាប់ទៅវិញចោលសមត្ថភាពចោលសក្តានុពលដែលវាធ្វើឲ្យខាតធនធានលើផែនដីហ្នឹងខ្លាំងណាស់ហើយខ្លួនឯងរបស់បុគ្គលហ្នឹងគឺរស់នៅវល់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 សូម្បីខ្លួនឯងរបស់បុគ្គលនឹងអត់ពេញចិត្តដែរបុគ្គលនឹងចង់ឲ្យខ្លួននឹងមានធម៌ពលមានសក្តានុពលមានសមត្ថភាពអស្ចារ្យដែលអាចធ្វើកិច្ចការងារសម្រាប់គោលដៅបានដែលអាចមានស្នាដៃមុនស្លាប់ទៅវិញហើយបើយើងម្នាក់មានគោលដៅហើយយើងអាចសម្រេចសមិទ្ធផលបានមុនស្លាប់ទៅវិញតើប្រទេសមួយឬផែនដីមួយទាំងមូលហ្នឹងវាយ៉ាងម៉េចវាមិនពោពេញទៅដោយសមិទ្ធផលណាសម្បីប្រទេសរបស់យើងមើលយើងនៅមានកោវត្តយើងនៅមានស្ពានយើងនៅមានថ្នល់មែនទេស្ពានធំស្ពានពីដើមមកពាត់ម៉ាន100ឆ្នាំមុនកោវត្តរកលុយរកប្រាក់តាក់ទាញភ្ញៀវតាក់ទាញមនុស្សដែលបានចំណូលចូលជាតិរាប់លានដុល្លារអតាមប្រទេសផ្សេងៗទៀតដែលគេបង្កើតមកនេះបង្កើតទូរស័ព្ទបង្កើតឡានបង្កើតអីមកឲ្យយើងប្រើប្រាស់ទៅវាស្រួលអាហ្នឹងវាមិនកើតមកពីមនុស្សអញ្ចឹងបើសិនជាមនុស្សអត់មានកោដៅបង្កើតបានទាំងអស់នឹងមកវាបានតិចតែបើមនុស្សមានកោដៅនៃជីវិតច្បាស់លាស់មនុស្សនឹងមានសមត្ថភាពផុសឡើងច្រើននៅលើផែនដីហើយនៅពេលដែលគាត់មានសមត្ថភាពផុសឡើងច្រើននៅលើផែនដីអាសេចក្តីល្អហ្នឹងនឹងកើតឡើងច្រើនដោយសារមានសមត្ថភាពចិញ្ចឹមជីវិតមានសមត្ថភាពជួយអ្នកដទៃអញ្ចឹងបើយើងមានអ្នកមានសបិនតែម្នាក់ជួយមនុស្សមកផែនដីមិនកើតតែបើថាអ្នកមានសបិនមកកណាត់ផែនដីគាត់នឹងមានសមិទ្ធផលសមត្ថភាពរបស់គាត់ធំដែលអាចបង្កើតសមិទ្ធផលសម្រាប់មនុស្សពីផែនដីទៀតក៏បានដែរអញ្ចឹងដោយសារខ្ញុំមើលឃើញថាវាខាតណាស់ហើយមួយវិញទៀតកន្លែងទៅកន្លែងណាក៏មិនលឺមនុស្សនិយាយគ្នារឿងគោលដៅរឿងមិនដឹងធ្វើអីមិនដឹងទៅណាមិនដឹងបានអីអត់មានសមត្ថភាពហើយបើនៅក្នុង YouTube វិញសួរអារឿងសំណួរគោលដៅនោះសួរច្រើនណាស់ណាដូច្នេះហើយបានជាខ្ញុំសម្រេចថាបើកវគ្គបណ្ដុះបណ្ដាលមួយឲ្យបានច្បាស់លាស់បើកវគ្គបណ្ដុះបណ្ដាលអំពីគោលដៅជីវិតហ្នឹងបង្ហាញឲ្យបានច្បាស់លាស់ឲ្យល្អិតល្អន់ឲ្យមនុស្សមើលឃើញគោលដៅដោយខ្លួនឯងឲ្យគាត់កំណត់ខ្លួនឯងឲ្យគាត់រកឃើញដោយខ្លួនឯងអត់កំណត់តាមម៉ែឪតាមបងប្អូនតាមអាណាព្យាបាលតាមទីសាការងារតាមស្ថានភាពតាមមហិច្ឆតារបស់អ្នកដតីឬក៏រស់នៅវល់វល់អត់មានគោលដៅជីវិតច្បាស់លាស់ជាក់លាក់ត្រឹមត្រូវវានឹងធ្វើឲ្យមនុស្សខាតបង់ប្រយោជន៍ដ៏ធំលើផែនដីបើសិនជាវេបដោះដាលនឹងមានលេខកូដសម្រាប់តែវេបដោះដាលតាមអនឡាញមានលេខកូដសម្រាប់តែ5000អ្នកឯងចាំ5000អ្នកនេះមានគោលដៅពិតប្រាកដច្បាស់លាស់ជាក់លាក់គាត់ចេញទៅបន្តទៀតហ៎គាត់បង្ហាញកូនគាត់ប្រពន្ធគាត់បងប្អូនគាត់អាចបង្រៀនគ្រួសាររបស់គាត់ឲ្យមានគោលដៅជីវិតច្បាស់លាស់ជាក់លាក់ទៅយើងមានអ្នកមានគោលដៅច្រើនដល់ពេលយើងមានអ្នកមានគោលដៅជីវិតច្រើនទៅមនុស្សនឹងមានសមត្ថភាពច្រើនមនុស្សប្រើសក្តានុពលរបស់ខ្លួនបានច្រើនសេចក្តីចម្រើននឹងកើតមាននៅលើផែនដីណាចាសចំណុចទី2បើលោកគ្រូបានបើកវគ្គបង្រៀនគោលដៅជីវិតតើលោកគ្រូមានគោលដៅជីវិតហើយឬនៅហើយគោលដៅជីវិតរបស់លោកគ្រូគឺជាអ្វីបាទបាទសំណួរនេះល្អមុនឆ្នាំ2007ខ្ញុំអត់មានគោលដៅជីវិតច្បាស់លាស់ទេខ្ញុំគ្រាន់តែចង់ធ្វើជាប្រធានអង្គការសម្រាប់អភិវឌ្ឍប្រទេសជាតិលើវិស័យអប់រំតែប៉ុណ្្នឹងឯងណាដល់ចាប់ពីឆ្នាំ2007
ខ្ញុំរកឃើញគោលដៅជីវិតច្បាស់លាស់ពិតប្រាកដគឺចង់ក្លាយទៅជាអ្នកអភិវឌ្ឍធនធានមនុស្សដល់យើងរកឃើញច្បាស់លាស់អញ្ចឹងមិនអភិវឌ្ឍធនធានមនុស្សតាមប្រទេសយើងទេគឺអភិវឌ្ឍធនធានមនុស្សលើផែនដីទាំងមូលនេះអញ្ចឹងខំប្រឹងរៀនខំប្រឹងវឹកហាត់ខ្លួនឯងអានសៀវភៅស្រាវជ្រាវសមាធិរៀនភាសាខ្លោមើលពិភពលោកទាំងមូលយកបញ្ហារបស់មនុស្សយកមកដោះស្រាយអញ្ចឹងមួយថ្ងៃមួយថ្ងៃគឺយើងបានពេញចិត្តនៅអ្វីដែលយើងធ្វើព្រោះយើងបានធ្វើវាលើវិស័យដែលសំខាន់គឺវិស័យធនធានមនុស្សហ្នឹងតើតើមានធនធានមនុស្សបានរស់នៅស្រួលហើយពាក្យថាធនធានមនុស្សគឺជាមនុស្សដែលប្រកបដោយគុណភាពហើយយើងមើលមនុស្សរាល់ថ្ងៃមើលចេះចោលសង្គ្រាមហើយនៅអាសង្គ្រាមក៏មិនចេះចោលចោលសង្គ្រាមតពាសតពេញខាស្ដោះលើអិតលើការ៉ូណាចោលសង្គ្រាមពេញទីក្រុងណាហើយគ្រាន់តែចោលសង្គ្រាមសោះមិនចេះចោលទេធនធានមកពីណានោះចេះឲ្យកូនម៉ាំដោះឲ្យនៅចេះតែឲ្យឪវាម៉ាំសូម្បីតែរឿងម៉ាំដោះក៏ជារឿងដែលយើងត្រូវតែរៀនឲ្យដឹងចេះដាំស្លនៅឥឡូវយុវវ័យខ្លះអត់តន់ចេះដាំស្លផងចេះបោកកៅអីនៅចេះធ្វើស្រែចម្ការឲ្យនៅជាមនុស្សដែលពោពេញទៅដោយសមត្ថភាពជាមនុស្សដែលជាកោសិការស់ជាកោសិកាដែលមានប្រយោជន៍ក្នុងសង្គមឲ្យនៅអត់តន់ជាកោសិកាដែលមានប្រយោជន៍ទាំងអស់នៅឡើយទេនៅរញ៉េរញ៉ៃនៅលួចគ្នានៅឆក់ប្លន់នៅកັບគេងនៅកៃបំបត្តិនៅបោកប្រាស់ណានៅទុច្ចរិតនៅបលែប្រឡំគ្នាដែលយើងមើលទៅគូថាល្វើកអេល្វើកអញ្ចឹងយើងរស់នៅមិនទៅអ្នកមានមួយចំនួនអត់ហ៊ានបង្ហាញខ្លួនថាជាអ្នកមានផងខ្លាចអសន្តិសុខណាបើសិនជាយើងមិនអភិវឌ្ឍទុនធានមនុស្សយើងរស់នៅមិនស្រួលកូនចៅយើងរស់នៅមិនស្រួលហើយយូរយូរទៅคล้ายទៅជាកាប់ចាក់លួចប្លន់ជន់ពីលបោកប្រាស់ប្រឡំកៃបំបត្តិច្រណែនឈ្នានីសហិង្សារញ៉េរញ៉ៃនៅក្នុងផែនដីហ្នឹងនៅលើផែនដីហ្នឹងហើយយើងរស់នៅមិនខ្មិចយើងរស់នៅមិនខ្មិចអញ្ចឹងសំណួរដែលសួរថាតើបងមានគោលដៅហើយនៅបងមានគោលដៅជីវិតច្បាស់លាស់តាំងពីឆ្នាំ2007ហើយសួរថាបងបានធ្វើហើយនៅដើម្បីទៅសម្រេចគោលដៅកំពុងធ្វើហើយកំពុងធ្វើហើយប្រើប្រាស់ជីវិតនឹងដើម្បីចែករំលែកចំណេះដឹងដើម្បីកសាងធនធានមនុស្សនៅលើផែនដីហ្នឹងហើយឥឡូវកំពុងបង្កើនសមត្ថភាពភាសាបរទេសដើម្បីកាន់តែមានសមត្ថភាពវិលជំនួញផែនដីហោះជំនួញផែនដីទៀតបាទអរគុណចា៎អឺសំណួរទី3គឺតើគោលដៅជីវិតនិងផែនការជីវិតនឹងដូចគ្នាដែរឬទេគោលដៅជាចំណុចគោលមួយដែលយើងដោតនៅកន្លែងណាមួយអាហ្នឹងគោលដៅយើងដើរថាយើងចង់ខ្លាចជាអីនៅឆ្នាំណាអាហ្នឹងគោលដៅដល់ផែនការជីវិតហ្នឹងគឺថាធ្វើម៉េចដើម្បីសម្រេចវារៀនប្រមាណឆ្នាំធ្វើការគេប្រមាណឆ្នាំបង្កើតក្រុមឬក៏ធ្វើការខ្លួនឯងប្រមាណឆ្នាំផែនការអាហ្នឹងជាផែនការដែលមានពេលវេលាកំណត់ហើយនៅក្នុងផែនការហ្នឹងមានយុទ្ធសាស្ត្រត្រូវដើរម៉េចត្រូវធ្វើម៉េចណាជួបបញ្ហាដោះស្រាយមិនជួបឧបសគ្គដោះស្រាយមិនជួបភ្នំដោះស្រាយមិនតើណាជួបទលេជួបសមុទ្រធ្វើម៉េចចេះផែនការយុទ្ធសាស្ត្រវាអត់មានអីវាខុសពីគោលដៅវាជាអ្វីដែលយើងចង់ទៅសម្រេចវា
យើងស្រឡាញ់នារីម្នាក់នារីនឹងជាគោលដៅឧទាហរណ៍ណាធ្វើម៉េចដើម្បីបាននារីនឹងមកធ្វើជាភរិយាតើរកឃើញថានាងចូលចិត្តអីចង់បានអីត្រូវផលិតខ្លួននឹងឲ្យខ្លាយទៅជាអ្វីដែលនាងស្រឡាញ់ចូលចិត្តពេញចិត្តកតាពាក់ព័ន្ធអីខ្លះឪពុកម្ដាយគ្រួសារត្រូវធ្វើម៉េចដើម្បីឲ្យឪពុកម្ដាយគេស្រឡាញ់ពេញចិត្តមានសមត្ថភាពចិញ្ចឹមកូនគេអីយ៉ាងម៉េចយ៉ាងណានោះគឺអាហ្នឹងគឺផែនការផែនការនៅក្នុងផែនការនោះមានយុទ្ធសាស្ត្រតើណាបាទតទៀតមកលោកខ្ញុំមានសំណួរមួយទៀតចង់សួរដើម្បីសម្រាប់គោលដៅជីវិតមួយច្បាស់លាស់តើយើងត្រូវប្រើរយៈពេលប៉ុន្មានមើលសួរម្ដងទៀតមកដើម្បីសម្រាប់គោលដៅជីវិតមួយដែលច្បាស់លាស់តើយើងត្រូវប្រើរយៈពេលប៉ុន្មានបាទតើយើងខ្លួនឯងយើងចង់សម្រាប់នៅរយៈពេលប៉ុន្មានវាអាស្រ័យលើយើងចង់ពីព្រោះនៅក្នុងផែនការគឺត្រូវតែមានពេលវេលាភាពជោគជ័យត្រូវតែមានពេលវេលាធៀបតើតែមានពេលវេលាកំណត់តរោវាបើយើងថាឥឡូវខ្ញុំចង់ជោគជ័យហើយអត់កំណត់ថានៅអាយុប្រមាណអត់កំណត់ថានៅអាយុប្រមាណផងហើយនៅឆ្នាំណាផងអាហ្នឹងយើងទៅជោគជ័យមិនកើតចឹងយើងត្រូវកំណត់ពេលវេលាបានជាក់លាក់មួយដែលពេលវេលានោះត្រូវតែប្រប្រាស់សមត្ថភាពរបស់យើងពេលវេលាខ្លីពេកអ្នកណាក៏សម្រេចបានគោលដៅនោះគ្មានន័យទេពេលវេលាឆ្ងាយពេកអ្នកណាក៏ធ្វើមិនបានអានោះក៏គ្មានន័យដែរពេលវេលាស្មើកំណត់ពេលវេលាស្មើសមត្ថភាពក៏គ្មានន័យដែរព្រោះវាអត់មានសាយប្រឹងណាសូម្បីតែកីឡារត់ប៉ុណ្ណឹងគេកំណត់នាទីថាត្រូវរត់ប្រមាណនាទីឲ្យដល់គោលដៅសូម្បីតែគេលេងអុកគេកំណត់នាទីដែរដូច្នេះហើយគឺយើងត្រូវកំណត់ពេលវេលាហើយសួរថាណាជាអ្នកកំណត់យើងឥឡូវយើងអាយុប្រមាណយើងចង់សម្រេចនៅឆ្នាំណានៅអាយុប្រមាណអាស្រ័យលើយើងចង់បានប្តីនៅឆ្នាំណាសួរបងមកចេញសួរខ្លួនឯងចុះពេលវេលាដែលសមស្របសម្រាប់គោលដៅជីវិតយើងថាយើងគួរប្រើពេលដូចថា10ឆ្នាំតើសមស្របនឹងគោលដៅជីវិតរបស់យើងអត់វាអាច10ឆ្នាំ20ឆ្នាំឬ5ឆ្នាំវាអាស្រ័យទៅលើទំហំនិងរូបរាងនៃគោលដៅជីវិតរបស់យើងបើយើងចង់ខ្លាយទៅជាប្រធានាធិបតីហើយឥឡូវយើងអាយុ20ឆ្នាំប្រធានាធិបតីតតែអាយុបានចាប់ពី25ឆ្នាំទៅហ៎ហើយត្រូវមានសមត្ថភាពអីខ្លះអញ្ចឹងហ្នឹងឥឡូវយើងកំណត់ថាអាយុ40ឬក៏45ហ៎អញ្ចឹងរយៈពេលហ្នឹងវាទៅតាមគោលដៅរបស់យើងហ្នឹងដល់ឥឡូវយើងចង់ខ្លាយទៅជាគ្រូបង្រៀនគ្រូបង្រៀនបានឆ្នាំទៀតឥឡូវយើងចាប់បាក់ដូបហើយបាទអាចប្រឡងចូលបានណាគ្រូបង្រៀន5ឆ្នាំទៀតចុះវាដូចអណែងចង់ធ្វើស្ពានបើធ្វើស្ពានឆ្លងអូអណែងដឹងថាត្រូវប្រើពេលប្រហែលខែណាអាចត្រឹមមួយឆ្នាំបើអូនោះមានប្រវែងត្រឹមតែ20 30ម៉ែត្រចុះបើធ្វើស្ពានឆ្លងទន្លេដែលមានរយៈប្រវែង3គីឡូយើងដឹងថានឹងត្រូវប្រើពេលប៉ុន្មានចុះបើធ្វើស្ពានឆ្លងសមុទ្រចេញពីកោះមួយទៅកោះមួយដែលមានចម្ងាយ100គីឡូយើងដឹងថាយើងត្រូវប្រើរយៈពេលប៉ុន្មានមែនទេបាទអញ្ចឹងពេលហ្នឹងវានឹងកើតឡើងតាមយើងរៀបចំផែនការទៅយើងរៀបចំផែនការទៅអើក្រោយពីមានគោលដៅហើយយើងត្រូវកសាងសមត្ថភាពបានឆ្នាំ3ឆ្នាំឬ5ឆ្នាំអញ្ចឹងបន្ទាប់ពីកសាងសមត្ថភាពបានហើយចំណាយពេលប្រហែលឆ្នាំទៀតអនុវត្តសាកល្បងបន្ទាប់មកប្រហែលឆ្នាំទៀតអញ